ចាសសូមគោរពជម្រាបសួរលោកលោកស្រីអ្នកកញ្ញាដែលយំតាមដានទស្សនាការផ្សាយរបស់អាគូជាដាប់ស្រាវជាទីមេត្រីចាសពេលនេះគឺនាងខ្ញុំកំពុងតែមានវត្តមានស្ថិតនៅក្នុងបរិវេណព្រៃខាងកើតនៃប្រាសាទបន្ទាយព្រៃដែលស្ថិតនៅក្នុងភូមិរៀងដៃឃុំរៀងដៃស្រុកអង្គរធំខេត្តសៀមរាបចាសព្រឹកនេះគឺជាព្រឹកមួយដ៏ឡារឹកដែលមានមនុស្សម្នាយ៉ាងច្រើនបានអញ្ជើញចូលរួមនៅក្នុងយុទ្ធនាការដាំកូនឈើជាលើកទី5ហើយតាមការអភិវឌ្ឍន៍របស់អាជ្ញាធរជាតិអប្សរាដើម្បីដាំកូនឈើចំនួន40,000ដើមនៅក្នុងដើមរដូវវស្សាឆ្នាំនេះចាសឃើញថាព្រឹកនេះគឺមានវត្តមានយ៉ាងច្រើនកកដែលមានការនិមន្តអញ្ជើញចូលរួមពីសំណាក់ព្រះសង្ឃក៏ដូចជាឯកឧត្តមលោកជំទាវពុទ្ធបរិស័ទគរុសិស្សលោកគ្រូអ្នកគ្រូប្រមាណជា500អង្គនេះបានចូលរួមដាំកូនឈើចំនួន5,000ដើមនៅក្នុងបរិវេណនេះចាសចង់ដឹងថាតើព្រៃឈើមានអត្ថប្រយោជន៍យ៉ាងណាហើយដូចបានជាគាត់បង្កើតការដាំកូនឈើនៅទីនេះជាមួយនឹងអាជ្ញាធរជាតិអប្សរាក៏ដូចជាអត្ថប្រយោជន៍នៃព្រៃឈើគឺសូមអញ្ជើញតាមដានទស្សនាពីចំណាប់អារម្មណ៍របស់ពួកគាត់ទាំងអស់គ្នាជាមួយនឹងខ្ញុំចង់សូមក្រុមជួយបានពូនឹងហើយញាតិញោមបងពូអឺស្មារតីព្រះនាមពេជ្រដាវីតនិមន្តមកពីវត្តពូលង្ការខេត្តសៀមរាបមករីករាយនឹងអបអរសាទរនៅទិវាអឺដាំកូនឈើគឺមានការដឹកនាំពីមន្ត្រីសង្ឃខេត្តសៀមរាបណាគ្រប់ដាប់ឋានៈព្រមទាំងអញ្ញាធោអប្សរាដែលមានការរួមរួមនឹងសហការជាមួយហើយនឹងសមត្ថកិច្ចគ្រប់ដាប់ឋានៈព្រមទាំងសិស្សានុសិស្សព្រមទាំងប្រកាសណាគុណម្ចាស់គ្រប់ព្រះអង្គដែលបានមកចូលរួមនេះគឺថាមានការដាំកូនឈើដូចនេះគឺថ្មរីករាយសប្បាយដែលយើងមានការដូចថាបណ្ដោះបណ្ដាលឬក៏ដាំកូនឈើនេះគឺធ្វើឲ្យមានធម្មជាតិសារឡើងវិញហើយក៏ដើម្បីការពារនឹងឲ្យការពារឲ្យបានល្អប្រសើរនៅក្នុងប្រទេសកម្ពុជារបស់យើងដែលមាននៅការពារដើម្បីធម្មជាតិនោះល្អព្រោះពុទ្ធចក្រអាណាចក្រគឺការដាំកូនឈើគឺមានប្រយោជន៍ដូចគ្នាព្រោះវាបានទី1បានមកលុបទី2យើងបាននៅខ្យល់អាកាសល្អស្អាតទី3គឺកាលណាយើងដាំកូនឈើគឺវាការពារបានដោយថាទាក់ទាញនៅទឹកភ្លៀងហើយនឹងការពារនៅខ្យល់ព្យុះហើយនឹងការពារនឹងជំងឺសត្វជាដើមបងហើយវិស័យពុទ្ធសាសនានេះគឺត្រូវការកូនឈើអញ្ចឹងដែរបងត្រូវការដូចគ្នាហើយអាត្មាក៏មានការសប្បាយចិត្តហើយនឹងមានតែការអបអរសាទរហើយនឹងលើកទឹកចិត្តឲ្យកូនខ្មែរទាំងអស់ហ្នឹងហើយព្រមទាំងប្រសង់នឹងហើយទូទាំងប្រទេសកម្ពុជាបីដូចជាអាជ្ញាធរអប្សរាក៏បីដូចជាសមត្ថកិច្ចគ្រប់ដាប់ឋានៈព្រមទាំងសាសនានុសិស្សព្រមទាំងប្រជាជនខ្មែរក្នុងប្រទេសដូចថាចេះស្រឡាញ់ប្រៃឈើការពារប្រៃឈើហើយយើងនឹងគ្នាដាំប្រៃឈើឲ្យបានច្រើនដើម្បីជាប្រលប់ត្រជាក់ពោដើម្បីបរិស្ថានស្អាតតទៅមុខខ្ញុំមកពីអង្គភាពគបាការភាពតេកភិនប្រចាំតំបន់អង្គរហើយឈ្មោះឆេងដាបាទខ្ញុំមានអារម្មណ៍បាទរីករាយបានចូលរួមដាំកូនឈើនៅក្នុងតំបន់ការពារបាទនៅក្នុងការដាំកូនឈើនេះក្រុមខាងការងារខ្ញុំគឺបានចូលរួមដាំកូនឈើរលើកបានថា5ដងខ្ញុំចូលរួមដាំទាំង5ដងបាទសហការចូលរួមដាំកូនឈើនៅក្នុងតំបន់រមណីយដ្ឋានអង្គរនៃការដែលបាត់បង់ព្រៃឈើនោះវាមានចោលខ្ជុះផងទៅក៏មានជនល្មើសខូចមួយចំនួនដែលលួចចូលកាត់ក្នុងតំបន់យើងនេះវាមានតិចតួចដែរខាងខ្ញុំមានសមត្ថភាពតុបស្កាត់បាត់ល្មើសនោះបើសិនថាយើងឃើញជាក់ស្ដែងគឺយើងត្រូវតែចាប់សហការថាបានប្រថាបានពាក្យប៉ុនដើម្បីចាប់កាត់បញ្ជូនទៅតាមនីតិវិធីពេលនេះដល់សាធារណជនទូទាំងប្រទេសជាស្ថាប័នទាំងអស់ឲ្យជួយនាំគ្នាដាំកូនឈើឲ្យបានច្រើនដើម្បីអនាគតក្មេងក្រោយតទៀតជួយការពារបានច្រើនទៅបាទអរគុណ
អូនៅស្រុកបាសាទបាកងខេត្តសៀមរាបញ៉ៃហើយបានដឹងអំណឹងពីការដាំកូនឈើនឹងពីណាដែរព្រះអង្គព្រះគុណម្ចាស់គង់សុភីបមានភេទជាដើម្បីមកជួយទ្រទ្រង់ព្រះសង្ឃហើយនឹងពុទ្ធបរិស័ទទាំងអស់ណៃមានអារម្មណ៍ថាសប្បាយរីករាយខ្ញុំអត់ដែរបានចូលរួមទឹកលើកនេះឯងជាលើកទី1បានដូចថាយើងមានអធរៈសំខាន់ដល់ជួយជាតិដើម្បីឲ្យរីកចម្រើនទៅបានតិចតិចជុំជួយដល់មានព្រៃឈើទៅយើងដូចថាទឹកភ្លៀងនោះវាអាចជួយឲ្យយើងដំណាំដាំដុះយើងបានរីកចម្រើនខាងកសិកម្មទៅគ្នាមានទឹកមានអីពេលយើងអត់មានព្រៃឈើវាស្ងួតហូតហែងវាក្តៅកាលណាមានព្រៃឈើទៅជួយឲ្យធម្មជាតិយើងស្រស់មានសម្រស់ផលផង់ការដាំដុះក៏រីកចម្រើនចេះចាសូមឲ្យបងប្អូនទាំងអស់គ្រប់ទិសទីទាំងអស់ដើម្បីចូលរួមដាំដើមឈើដើម្បីជួយឲ្យសង្គមជាតិយើងរីកចម្រើនបានឋិតថេរចេរកាលដើម្បីដល់កូនចៅចំនួនក្រោយណាឲ្យសុខចម្រើនគ្រប់គ្នាអរគុណបានចំពោះការចូលរួមដាំដើមឈើនៅព្រឹកនេះគឺខ្ញុំមានអារម្មណ៍សប្បាយរីករាយខ្លាំងណាស់ព្រោះខ្ញុំបានចូលរួមថែរក្សាតំបន់បេតិកភណ្ឌរបស់យើងដោយការដាំដើមឈើធ្វើឲ្យដើមឈើនឹងផ្ដល់ជាម្លប់ដល់ភ្ញៀវទេសចរធ្វើឲ្យប្រាសាទយើងនឹងមិនងាយបាត់បង់គុណភាពថ្មជួយទប់កម្ដៅកុំឲ្យប្រាសាទនឹងឆាប់ខូចហើយយើងបានជាជំរកសត្វព្រៃអីជាដើមហើយជាពិសេសហ្នឹងគឺដើមឈើមានអត្ថប្រយោជន៍ផ្ដល់អុកស៊ីសែននៅយើងទាញទឹកភ្លៀងជួយទប់កុំឲ្យមានសំណឹកដីទឹកចំនួនខ្យល់បោកបក់ខ្លាំងធ្វើឲ្យប៉ះពាល់ដល់ផ្ទះជីវរដ្ឋអីជាដើមបើសិនជាមានការដាំដើមឈើផ្សេងផ្សេងទៀតនៅថ្ងៃខាងមុខខ្ញុំនឹងចូលរួមហើយខ្ញុំនឹងអំពាវនាវដល់បងប្អូនមិត្តភ័ក្តិរបស់ខ្ញុំឲ្យចូលរួមបានកាន់តែច្រើនលោកស្រីនាងកញ្ញាបានជឿច្បាស់ហើយអំពីចំណាប់អារម្មណ៍របស់អ្នកដែលបានចូលរួមក្នុងការដាំកូនឈើនៅព្រឹកនេះចាដែលឃើញថាម្នាក់ម្នាក់គឺសុទ្ធតែមានភាពសប្បាយរីករាយនិងសកម្មក្នុងការចូលរួមដាំដើមឈើដើម្បីបង្កើនជាម្លប់ដើម្បីបង្កើននៅអុកស៊ីសែនក៏ដូចជាភាពលំអរភាពបៃតងនៅក្នុងតំបន់ឧឈានអង្គរនេះសូមបញ្ជាក់ដែរថាអាញាធោជាដាប់សារាគឺតែងតែអំពាវនាវដល់សាធារណជនជាច្រើនលើកច្រើនសារមកហើយដើម្បីចូលរួមដាំដើមឈើប្រមាណជា 40,000 ដើមនៅក្នុងដើមរដូវវស្សានាឆ្នាំ2019នេះហើយនៅចុងខែកក្កដានេះអាញាធោជាដាប់សារាក៏ក្រុងដាំដើមឈើប្រមាណជា 5,000 ដើមនៅក្នុងតំបន់ប្រាសាទព្រះគោជាថ្មីម្ដងទៀតដែលលោកស្រីនាងកញ្ញាអាចអញ្ជើញចូលរួមបានដោយសេរីហើយក្រៅពីនោះបើសិនជាលោកស្រីនាងកញ្ញាចង់ទំនាក់ទំនងបង្កើនជាក្រុមក្នុងការដាំផ្សេងទៀតក៏ដូចជាការស្នើសុំដាំឈើពីអាជ្ញាធរជាតិអប្សរាក៏អាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនៅខាងក្រុមនេះដើម្បីទទួលបានព័ត៌មានក្នុងការចូលរួមដាំក៏ដូចជាការស្នើសុំកូនឈើផ្សេងផ្សេងសូមអរគុណចំពោះលោកស្រីនាងកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាការផ្សាយរបស់អាជ្ញាធរជាតិអប្សរាចាសសូមអរគុណ Yeah!